ឪពុកសុកចិត្តលាឈប់ពីការងារមកធ្វើជាអង្គរៈដោយសារតែគុណមុខស្អាតដូចគំនូរទូលបីខ្លាំងសបូទឹកវីសូពិសេសថ្មីក្លិនក្រអូបជាប់ស្អាតភ្លឺចែងចាំងដូចថ្មីម៉ាឌីមូហាម៉ាឌីជាក្មេងស្រីសញ្ជាតិអ៊ីរ៉ង់បានកើតក្នុងឆ្នាំ2010ក្មេងស្រីរូបនេះធ្លាប់ជាក្មេងស្រីដ៏ល្បីល្បាញមួយរូបលើបណ្ដាញសង្គមនានាដោយសារតែរូបសម្រស់ដ៏ល្អឥតខ្ចោះប្រៀបបីដូចជារូបគំនូររបស់នាងក្រោយរយៈពេល2ឆ្នាំកម្រងរូបភាពនៃក្មេងស្រីដ៏ស្រស់ស្អាតប្រៀបដូចទេពអប្សរមួយនេះនៅតែបន្តផ្ទុះចែកចាយតាមបណ្ដាញសង្គមដដែលដោយក្នុងនោះក៏មានអ្នកលេងបណ្ដាញសង្គមមួយចំនួននៅចិនបានប្រៀបប្រដូចមុខមាត់ក្មេងស្រីសញ្ជាតិអ៊ីរ៉ង់រូបនេះទៅនឹងតារាសម្តែងស្រីល្បីឈ្មោះឌីរ៉ាបាផងដែរដោយសារតែពួកគេមានស្នាមញញឹមស្រស់និងភ្នែកមូលធំធំដូចគ្នាដោយគុណបុណ្យនៃរូបសម្រស់ដ៏ទាក់ទាញរបស់នាងនេះហើយបានធ្វើឲ្យម៉ាឌីទទួលបានការស្នើអញ្ជើញជាច្រើនឲ្យរូបនាងធ្វើជា model និងជាតារាប្រចាំវីដេអូចម្រៀងរបស់គេភាពល្បីល្បាញរបស់ក្មេងស្រីរូបនេះគឺបន្តផ្ទុះខ្លាំងរហូតឪពុករបស់នាងត្រូវបង្ខំចិត្តលាឈប់ពីការងារដើម្បីមកធ្វើជាអង្គរក្សការពារសុខភាពរបស់កូនស្រីសំឡាប់របស់លោកវិញដោយឡែកគិតមកទល់ពេលនេះម៉ាឌីបានចម្រើនវ័យ12ឆ្នាំហើយប៉ុន្តែបើក្រឡេកមើលរូបសម្រស់របស់នាងនាពេលនេះវិញគឺនៅតែស្រស់ស្អាតទាក់ទាញខ្លាំងមិនចាញ់កាលពីនៅក្មេងនោះឡើយក្នុងនោះដែរទោះបីជានាងមិនសកម្មក្នុងការងារជាតារាដូចមុនប៉ុន្តែជីវិតរបស់នាងនៅពេលនេះគឺមានសុខភាពសេរីភាពនិងសុខសុភមង្គលជាមួយក្រុមគ្រួសារសាច់ញាតិរបស់នាងសបូទឹកវីសូពិសេសថ្មីក្លិនក្រអូបជាប់ស្អាតភ្លឺចែងចាំងដូចថ្មី